នេះអូត្រេសនេះអាតែចាំមើលពីយើងប៉ុណ្ណឹងមើលអត់ឃើញកោះត្រោយដែរនោះទៅយើងជាប់ថៃបាទចេញដល់មកវិញទៅជាប់ថៃលក់គ្រឿងសមុទ្រដូចនៅកំពតអានៅចុងបាទទៅកែបអីក៏មានដែរបាទថាមានតិចហ្នឹងឯងគាត់អាខ្ញុំការទៅកែបទៅទិញចុងក្រោយព្រលឹមឡើងម៉ោង5 4ជាងទៅអាក្រោយទៅអូមកtres nai ma ja dai ta ba lai vi chran ki phra dai phra ko chok mong luen កូនស្រីមកវិញចូលចិត្តដល់លេងតាមឆ្នេរចូលបាក
ាពុតបុកទឹកសាច់នេះនៅច្រើនសាច់ព្រោះសុទ្ធរាក់ព្រោះយកមកទឹកងាយដល់នេះហូរវាយសាច់យកអីជូរទឹកជូរមកនេះវាយសាច់យកដើមឈើដល់អាយុកាលប្រហែលឆ្នាំហ្នឹងនេះយុឃើញកប់អូដាក់មកដាច់ឬ